្តេចអាដាមលោកជំទាវលោកលោកស្រីអ្នកកញ្ញាជាទីគោរពនិងជាទីមេត្រីសូមស្វាគមន៍លោកអ្នកនៅក្នុងវគ្គទី2កម្មវិធីយុទ្ធសកលថ្ងៃនេះលោកនារីបានជ្រាបឯងការចូលរួមរបស់ស្ត្រីក្នុងវិស័យសិល្បៈវប្បធម៌ខ្មែរយើងបានលើកយកមកពិភាក្សានៅក្នុងវគ្គទី1អញ្ចឹងមុននឹងជជែកពិភាក្សាបន្តក៏សូមជម្រាបជូនដល់លោកលោកស្រីអ្នកនាងកញ្ញាផងដែរកម្មវិធីនេះឧបត្ថម្ភឡើងដោយសាលារៀនសុវណ្ណភូមិសាលារៀនសុវណ្ណភូមិផ្ដល់ជូនថ្នាក់ចំណេះទូទៅខ្មែរចាប់ពីមត្តេយ្យដល់ថ្នាក់ទី12និងភាសាអង់គ្លេសទូទៅគ្រប់កម្រិតព័ត៌មានលម្អិតសូមទំនាក់ទំនងទីតាំងទាំង20ទីតាំងដូនពេញទីតាំងទេផនទីតាំងបាក់ទូកទីតាំងទួលទំពងទី1ទី2ទីតាំងក្រុងតាខ្មៅទីតាំងវត្តភ្នំទីតាំងអូឡ িম্প ិកទីតាំងផ្សារតូចទីតាំងចម្ពោះវ័នទី1ទី2ទីតាំងទួលគោកទីតាំងពោចន្ទងទី1ទី2ទីតាំងខេត្តបាត់ដំបងទីតាំងខេត្តព្រះសីហនុទីតាំងខេត្តបន្ទាយមានជ័យទីតាំងក្រុងប៉ោយប៉ែតទី1ទី2និងទីតាំងខេត្តសៀមរាបសូមលោកអ្នកទំនាក់ទំនងតាមប្រព័ន្ធទូរស័ព្ទ015 346 356លោកលោកស្រីអ្នកនាងកញ្ញាជាទីគោរពចា៎អញ្ចឹងជាបន្តទៅទៀតនេះសូមក្រុមជ័យលោកអ្នកនាងតាមដានទស្សនាបន្ថែមនេះខ្ញុំនឹងធ្វើកិច្ចសម្ភារជាមួយនឹងបងស្រីទាំងពីរដែលមានខ្លឹមសារដូចតទៅបងចា៎ឥឡូវនឹងបន្តទៀតបងណាខ្ញុំឃើញសមិទ្ធផលបងច្រើនមែនតើណាហើយពានរង្វាន់ក៏ច្រើនសូមសរសើរស្នាដៃបងនេះយកមកអត់តន់អស់ផងចា៎ហើយចំណាយបងស្រីខ្ញុំខាងនោះក៏អញ្ចឹងដែរវិសេសវិសាលណាបងវ័យប៉ុណ្ណេះហើយនៅតែស្រស់បំព្រងបងខ្ញុំចា៎អរគុណចា៎ដូច្នេះថ្ងៃនេះមិនបានពឹសស្ដារប្រមាណទេបងប៉ុន្តែនេះខ្ញុំចង់ដឹងរឿងរ៉ាវជាបន្តបន្ថែមបន្តិចទៀតដោយហេតុថាអញ្ចេះបងជាទូឯកសខំប្រសាក់មិនអញ្ចឹងទេបងចាអូនចាហើយបន្តមកទៀតបងបានខ្លាយទៅជាប្រធានក្រុមលខោនប្រសាក់មួយដ៏ធំដែលរៀបចំទទួលលុយដល់ខ្លួនឯងទាំងស្រុងមែនទេបងចាអូនចាហើយឥឡូវនឹងទៀតខ្លាយទៅជាចាងវាងផលិតកម្មចាឥឡូវខ្ញុំមិនដឹងថាត្រូវជំរាបសួរបងពីណាមកណាទេមានតែបងជំរាបជូនតែម្ដងថាមូលហេតុអីបានបងវិវត្តបែបនេះចាសុំជេងនិយាយទៅអូនបងស្រឡាញ់ស្រឡាញ់តាំងពីតូចមកឃើញគេថតឃើញអីបងទៅមើលចាហើយក៏គិតឃើញថាថតនឹងពិបាកណាស់ចាហើយអ្នកដែលចាងវាងហ្នឹងមិនដឹងថាគាត់ចំណាយលុយអស់ប៉ុណ្ណាទេហើយបើមានវាសនាដែរអត់ទេគិតតែខ្លួនឯងណាហើយក៏ម្ដាយខ្ញុំគាត់និយាយថាចាកូនឯងថាកូនឯងកូនឯងកាលម្ដាយនៅក្រអត់អីមុខរបរកាប់អស់កាប់អីពីម្ដាយខ្ញុំណាអូនចាម្ដាយខ្ញុំក្រចាតើកាប់អស់ហ្នឹងចំនួនកងសំអឿនអីវិចារាដានីអីហ្នឹងទៅមើលគេហើយកូនអើយម៉ែទៅមើលកូនស្រឡាញ់ដូចតែកូនឯងអញ្ចឹងចង់គាត់និយាយអញ្ចឹងណាចាហើយគាត់យើងចេះនិយាយថាបបាអីអីអញ្ចឹងមិនមែនជំនាញរបស់យើងទេម៉ែអើយបានត្រឹមតែស្រឡាញ់វាមិនមានជំនាញណាអូនព្រោះតែភាពយន្តនិងល្ខោនខុសគ្នាចាចាខុសគ្នាដល់ពេលអញ្ចឹងកាលពីថ្ងៃទី10/17/2014ខែ10ចាដូចជាខែ11ឯងម៉ាក់ខែ11ហ្នឹងខែ11ចាទៅជួបគាត់នៅខេត្តព្រៃវែងទៅកម្មវិធីបន់ហើយកាលនោះអ្នកដើមបន់ហ្នឹងគាត់ជួលសិល្បៈខ្ញុំកាលហ្នឹងគាត់យកដូចជាតន្ត្រីជាខនសឺតរបស់កូនប្រុសហ្នឹងចាហើយខ្ញុំលខោននៅខេត្តព្រៃវែងហ្នឹងដែរចិត្តហ្នឹងតែឈៀងចូលមកមើលកូនគេទៅបានឃើញខ្ញុំបងពិសីចាខ្ញុំធ្លាប់ជូនកូនខ្ញុំអាទូចទូចគេថតក្នុងរឿងចាំតាខ្លាចតាជូនអផារីកូនខ្ញុំហ្នឹងគាត់លេងជាតួខ្មោចនៅក្នុងរឿងរបស់អ្នកគ្រូហ្នឹងហ្នឹងហើយកាន់ឃើញគាត់ខ្ញុំមាននិស័យស្រឡាញ់ក៏តាមមើលឃើញគាត់សាមញ្ញណាឃើញគាត់ slot ឃើញគាត់កណ្ដឹងចាចាតាមមើលគាត់ដែលជូនកូនមកចាមើលគាត់ឯងខ្ញុំធ្វើម្ហូបធ្វើអីឲ្យគាត់ពិសាព្រោះអ្នកគ្រូដូចសំឡមានប្រហុកមានអីក៏អត់ចូលចិត្តចឹងខ្ញុំមានឆាសំនួនចៃជូនគាត់ចឹងណាបងមើលយករឿងប៉ិតផងអត់ទេនិយាយប៉ិតប៉ិតទៅតាមរឿងល្អចាប៉ិតចឹងមែនគាត់
តែអត់ទាន់ហ៊ានបានដូចថាស្និទ្ធស្នាលឯងគាត់ថាហៅគាត់អ្នកគ្រូអ្នកគ្រូអីអញ្ចឹងតាមជូនកូនមកអញ្ចឹងទៅដល់តែទៅជួបលើកទី2ហ្នឹងជួបលើកទី2ហ្នឹងក៏មានអ្នកស្គាល់អញ្ចឹងណែនាំខ្ញុំអីអញ្ចឹងណាគេថាអ្នកគ្រូឥឡូវគាត់ថាផ្អាកហើយបើសិនថាមានលទ្ធភាពធ្វើភាពយន្តអីទៅខ្ញុំចាប់អារម្មណ៍ចាប់អារម្មណ៍ផ្ដោតជាប់ហ្មងដូចថាឃើញគាត់មាននិស័យទាំងគ្រួសារខ្ញុំនឹងហ្មងគ្រួសារខ្ញុំគឺមាននិស័យរហូតដល់ខ្ញុំហៅគាត់ម៉ាក់ហើយគាត់ហ្នឹងគឺຕົកជាម្ដាយតែម្ដងហើយដល់ពេលខ្ញុំស្រឡាញ់អញ្ចឹងទៅហៅម៉ាក់ចារហូតដល់ខ្ញុំធ្វើភាពយន្តហ្នឹងប្រាប់ផល្លាត្រង់ខ្ញុំម្ដាយគិតកាន់លុយខាងកែបកគល់ឲ្យម៉ាក់ម៉ាក់អស់ប្រមាណអស់យាយប៉ិតត្រង់ពួកខ្ញុំຕົកចិត្តឃើញគាត់ត្រង់ខ្ញុំមើលដឹងចឹងជាមសួរបងចេះសុំតបងណាតាមពិតវេទិកានេះយើងមិនគួរលើកពាក្យនឹងមកសួរតែបើសិនជានេះខ្ញុំជម្រាបសួរបងទៅបងថាបងអត់ឆ្លើយសំណួរហ្នឹងខ្ញុំក៏សុខចិត្តទទួលនៅក្នុងទីនេះហើយក៏មកទស្សនិកជនដែរចាអូនចង់ជម្រាបសួរបងចំពោះថាវិការដែលបងបានជាផលិតកម្មនឹងបានដោយសារតែបងសំដែងជាល្ខោនបាសាក់នឹងឬមួយក៏បងបានមកពីខាងណាផ្លានិយាយទៅបងមានសពមានគ្រប់និយាយចឹងហ្មងអូនណាដោយសារសិល្បៈនឹងតែម្ដងគឺអត់មានមុខរបរអីផ្សេងទេផលាបងសិល្បៈសតគាត់ថាប្រពៃណីនៅតែដងសិល្បៈទាំងអស់ហើយណាភ្លេងខ្មែរហ្នឹងក៏បងមានចឹងទៅហ្នឹងហើយហើយតន្ត្រីសម័យនឹងទៀតមកកូនគេជួយចឹងពូតផ្ដុំទាំងអស់គឺបានបែកមែកសាខាមែកធាងអីហ្នឹងគឺដោយសារសិល្បៈហ្នឹងហើយចឹងស្រួលស្ដាប់ថាមេអាហ្វែនេះមេហ្នឹងស្រួលហ៎អូនស្រួលចាចាគេធ្វើពីចឹងបងនាងខ្ញុំកំពុងតែសិក្សារឿងហ្នឹងដែរបងចង់ធ្វើមេអាហ្វែដែរតែមិនដឹងថាធ្វើពីណាទៅណាចង់ជួយសួរបងទៀតទៅហើយនិយាយទៅផលាបងអត់ដែលដឹងថាភាពយន្តខ្លះគាត់ថតចប់ហើយយូរអីចឹងព្រោះថាគាត់រវល់អីចឹងហើយបងអត់ដឹងហើយបងដឹងថាល្ខោនសម្ដែងចប់ហុចលុយចឹងការថតភាពយន្តបងក៏អញ្ចឹងទៅថតមួយថ្ងៃហ្នឹងបងហុចថ្ងៃហ្នឹងចាតួអង្គណាគាត់ចង់យកអីចឹងក៏យើងឲ្យគាត់ចឹងណាអាវងមុនចាមានចឹងបានពួកឯងខ្ញុំធ្លាប់ពើយើងល្ខោនប្រពៃនេះតែចប់យើងហុចអីអញ្ចឹងបងយល់ផ្នែកយើងសិល្បៈអូនសំខាន់លុយហ្នឹងហើយឲ្យលឿនសុបាយចិត្តដល់ធ្លាប់ដឹងបងនិយាយត្រង់ត្រង់មានប្រសាសន៍កន្លែងហ្នឹងប៉ុន្មានបងយើងលើទៅហោះយកស្ដាយឧបមាថាក្នុងនាមភាពជាអ្នកដឹកនាំបងប្រសិនបើប្រសូតចេញពីកូនកសិករក្រីក្រអីយើងដឹងសុខទុក្ខគ្នាហើយនិយាយបែបហ្នឹងដល់លោកអ្នកអ្នកមានគាត់ថាចុះបើសិនជាខ្ញុំក្នុងនាមខ្ញុំជាប្រធានក្រុមហ៊ុនខ្ញុំមានហើយតាំងពីអើយមកអញ្ចឹងចង់ឲ្យខ្ញុំទៅក្រវិញមិនមែនចង់មានន័យអញ្ចឹងទេគ្រាន់តែចង់មានន័យថាប្រសិនបើបានប្រឡប់ផ្ទាល់ក្នុងរឿងហ្នឹងគឺយើងដឹងសុខទុក្ខនឹងវាច្បាស់នឹងដូចបងអញ្ចឹងតើតើអ្នកក្រអូនណាបានស្គាល់ចិត្តអ្នកក្រដូចគ្នាច្បាស់នឹងវាអញ្ចឹងទៅលេងភ្លេងអញ្ចឹងតើគេរៀងយូរកាលអស់ហើយលុយនឹងអញ្ចឹងមែនបងធ្លាប់លេងភ្លេងខ្មែរគេហៅចុះតែគ្នារវល់គ្នាទៅមករោងទៀតអត់តាន់កាលអស់ហើយនៅក្នុងចិត្តយើងអញ្ចឹងបងប្រយ័ត្នតែដល់ហ្នឹងហើយប្រយ័ត្នតែដល់ហ្នឹងអញ្ចឹងបងបកកាត់ជាមួយគាត់ហ្នឹងឥឡូវថតបានហ្នឹងពីរឿងឯណាផាឡាទាំងដោយបងហ្នឹងចេះទៅលខោនទៅម៉ាក់គាត់ដឹកនាំទៅទៅគាត់ហ្នឹងចេះប្រាប់ឲ្យកូនអើយនេះអត់ប៉ុណ្ណឹងអូយម៉ាក់ទៅនឹងຕົកចិត្តរហូតដល់ប៉ុណ្ណឹងចាហ្នឹងហើយຕົកចិត្តហ្មងម៉ាក់គាត់ធ្វើអីក៏ចេះតែធ្វើជន់ពេលខ្លះអត់បានទៅសតទាំងកូនក៏អត់គ្រួសារក៏អត់នៅលើម៉ាក់ទាំងស្រុងក៏ចឹងបានពីររឿងហ្នឹងបងណាបានពីររឿងហ្នឹងតែបងមានបានសម្ដែងក្នុងរឿងហ្នឹងហ៎អត់ទេបានបងស្រីបងបងស្រីតួកាចមកសម្ដែងផ្លាឯងអូកាចណាស់ចឹងមកខ្ញុំកាចបងសពណាចាតែចង់និយាយតម្រង់ណានៅផ្នែកកនេះដូចចាចេះបើថាតួកាចបានចេះបងខ្ញុំហ្នឹងវាចង់ណាហ៎អត់ទេបងអត់ចេះតើបងមិនគ្រាន់ថាចេះរាល់ថ្ងៃហ្នឹងបងប្អូនដែលបំពេញការងារជាមួយគ្នាគេថាខ្លាល្មមខ្ញុំជាងខ្លា
មកចឹងថនថយបងបងបកកែមើលមិនទេចាកាចខ្ញុំកាចមែនបងចាហើយគេថាបើចង់ slot តតលុបបជ្រុយមួយចាញ់បងបជ្រុយកន្លែងហ្នឹង slot តែខ្ញុំបជ្រុយនេះកាចចាអូចឹងហ៎ចាអូចឹងខ្ញុំមិនសំរឿងបានមួយទៀតបជ្រុយកន្លែងហ្នឹងកាចណែមិនសេះរឿងមួយទៀតបានណាចឹងបងហ្នឹងហើយខ្ញុំសេះបានណាហើយបើថាខ្ញុំចង់ដាក់តួនឹងកាចខ្ញុំដាក់បជ្រុយដោយផ្លាចឹងកាចបងបងបកកែចាអញ្ចឹងយើងមានពីរឿងអញ្ចឹងបងស្រីបងគាត់មាននិស័យខាងការសម្ដែងនឹងដែរណាជាលើកទី1ដែរដែលអ្នកគ្រូគាត់បានឃើញសម្ដែងលខោនកាលហ្នឹងនៅចិត្តផ្សារពេសេនេះអូនលខោនបងមកសម្ដែងនៅហ្នឹងអ្នកគ្រូគាត់បានមើលគាត់ថាហេតុបានតួម្ដាយមីងបងអីហ្នឹងក៏គាត់ចូលរួមអីដែរគាត់បានមើលគាត់ចូលអ្នកសិល្បៈគាត់អាចនិយាយទៅធម្មជាតិចេញមកផលាអញ្ចឹងដាក់ចូលទៅហើយពេលដែលយើងថតហ្នឹងក៏អត់ដូចសើអត់សើខុសហ៎ចាចាអញ្ចឹងគាត់សម្ដែងអីណាល្អបងមូលដូចបាល់ហ្នឹងមូលជាងបាល់មូលជាងបាល់ទៅថើការចូលទាំងអស់អញ្ចឹងរឿងទី1យើងបានមិនចាំងហើយចាចាហើយចំណែករឿងទី2យើងកំពុងតែកាត់តកាត់តណាចាកាត់តាហើយរឿងទី1ហ្នឹងឆ្លោះមិនចាំងបែបអីខ្លះទៅបងពិសេសអឺរឿងហ្នឹងមានចំណងជើងថាអឺបេះដូងកូពីចាអូគាត់ចំណងជើងមេដងកូពីចេញមកវាបែបកំ្លែងហើយចាចាប៉ុន្តែភាកច្រើនរឿងដែលខ្ញុំបានធ្វើគឺមានបង្កប់ការអប់រំទៅក្នុងនឹងចាចាទី1គឺឲ្យយើងពាក់ព័ន្ធបរិស្ថានចាកាត់បន្ថយការប្រើស្បង់ផ្លាស្ទិកចាហើយពិសេសគឺខ្ញុំបញ្ចូលអំពីការជួយថែរក្សាវប្បធម៌ប្រពៃណីខ្មែរដូចជាល្ខោនរស័កខ្ញុំជ្រៀតចូលបន្តិចក្នុងនឹងចាល្ខោនរស័កហ្នឹងគឺខ្ញុំមានឲ្យតួអង្គហ្នឹងក៏មុនគេមានលៀហាលដែរចាចាលៀហាលហ្នឹងហើយតែឲ្យខ្ចប់ស្លឹកអីចឹងណាមិនឲ្យដាក់ស្បោងឯងហើយដល់ក្រោយមកម្ដាយហ្នឹងដែលថាតួបងខាងអធិនឹងចាដល់តួហ្នឹងឃើញលក់លៀសហាលហ្នឹងមានកូនស្រីអញ្ចឹងដល់ពេលគ្នាលក់លៀសហ្នឹងតែចូលស្ដីអត់ឲ្យឯងមើលងាយតែលក់លៀសហាលអត់ចាំឯងក៏រើអាងនេះតូចទៀបឯងបបកប៉ិកប៉ុកអីចឹងចាដល់ឲ្យទៅគេក៏ចាប់ផ្ដើមបើកហាងតូចមួយលក់ដូរបាយអីចឹងណាចាលក់ម្ហូបចឹងទៅប៉ុន្តែគេគិតថាតើពេលដែលបើកហាងហ្នឹងគេធ្វើម៉េចឲ្យប្លែកដូចថាពេលសម្ពោធណាចាសម្ពោធហាងបានគេហើយបានតួអង្គមួយទៀតហ្នឹងគេមកប្រាប់ថាគេច្រើនបុចិនវិញគេលួតមកសាយចាហើយខ្មែរយើងភាកខ្លះគេយករបាំត្រុតចាដល់ហើយអញ្ចឹងទៅយើងក៏ថាអញ្ចឹងក៏គិតមួយឲ្យប្លែកពីគេគឺយកយកហ្មងយកយកស្រីយកប្រុសចាយកលខោហ្នឹងមកមកស្រីសម្ពោធហ្មងសម្ពោធហាងហ្នឹងចាហាងបាយចាសាច់រឿងហ្នឹងណាអូនចឹងហីហើយដល់ហើយស្រេចយកអពេញយកអចឹងហ្មងបាទយកអីចឹងមកចឹងគេចុះបើបាយកអហើយចុះសំមតែមនុស្សលោកអប៉ុណ្ណាបានបើកហើយហ្នឹងហ្នឹងហ្នឹងអើដែរហ្នឹងគួយបកកែមែនហ្មងនឹកឃើញហ៎យើងឆ្នៃចាឆ្នៃអញ្ចឹងសាច់រឿងមិនថាវាពិសេសទៅសារដោយសារតែអ្នកស្លណាបើសារបកកែផ្សំគ្រឿងហ៎បងចាហើយណាមួយទៀតតម្រូវលើនោះលោកស្រីចាំបានផ្លាត់តែខាងហ្នឹងអត់ទេមិនបងខ្ញុំដល់ឃើញដល់ពេលខ្ញុំគេអូយើងគួរតែបញ្ចូលបាទបញ្ជ្រាបទៅកន្លែងណាយើងអាចបញ្ជ្រាបបានយើងបញ្ជ្រាបទៅបើកូនស្រីខ្ញុំគេថាចេះកុំអីមកអីកុំឲ្យគេថាយើងអ្នកលខោនឯងដាក់លខោនថាអត់អីទេកូនព្រោះវាអាចអញ្ចឹងដែរចាគេមិនអាចតម្រូវចិត្តទេណាអូនតែក្តីស្រឡាញ់របស់យើងពួកអូនលុយកាក់ដែលបានយកទៅធ្វើបានពីលខោនេះកូនដាក់លខោបន្តិចមិនអីទេមិនយ៉ាងណាល្អណាស់អូយបងឯងបងបកកែណោះហើយអញ្ចឹងចង់ជឿសួរបងអញ្ចឹងទៀតនៅពេលដែលដាក់អញ្ចឹងហើយឥឡូវនេះយើងផ្សព្វផ្សាយរួចទៅហើយហើយបងទទួលមកវិញនឹងមហាជនលោកមានយោបល់យ៉ាងម៉េចបងគេថាល្អគេសរសើរគ្រប់គ្នាចាគាត់នឹងជាផលាទីផ្សារសុខខ្មែរយើងដូចថាគាត់ចង្អៀតបន្តិចអញ្ចឹងអូនណាមិនដូចលខោនបងឯងដាក់តឹងទៅគេធ្លាប់ដឹងអភិសកុនធីមក
ជាគោយន្តហើយនេះត្រូវតម្រូវឲ្យគាត់ក្មេងៗគាត់ចូលទៅមើលបាត់ចឹងបានន័យថាអ្នកដែលចូលទៅមើលប៉ុន្មានគឺប៉ុណ្្នឹងអូនមិនដូចលខោននៅកដាវាលទេតែឆ្កគ្នាដល់ហ្នឹងចាអញ្ចឹងបងដោយសារថាវិស័យភាពយន្តយើងនៅមានកម្រិតណាបងយើងនិយាយបែបនេះមានកម្រិតយ៉ាងម៉េចខ្ញុំចង់មានន័យថាមិនហ្នឹងដោយសារស្នាដៃបងមិនដល់មែនទេតាមពិតបងសរសេរល្អហើយប៉ុន្តែយើងត្រូវគិតថាតើតួយើងលេងដល់បានកម្រិតណាសំទោសលោកអ្នកខាងសំដែងនេះខ្ញុំសំទោសណាយើងចង់និយាយពីភាពដែលយើងអមបានជោគជ័យចាយើងសំដែងបានប៉ុណ្ណាហើយមួយទៀតវាពាក់ព័ន្ធទៅអីខ្លះថាវិការឬមួយក៏ពេលវេលាឬមួយយ៉ាងណាហើយមួយទៀតចំពោះលោកអ្នកដែលមើលថាគាត់ចូលចិត្តមើលភាពយន្តខ្មែរយើងដែរឬទេអញ្ចឹងដើម្បីឲ្យគាត់ចូលចិត្តមើលបានលុះត្រាតែយើងបំផុសយ៉ាងម៉េចចាបងបងមានកំណត់យ៉ាងម៉េចទៅថាអញ្ចឹងឯងការបិទភាគច្រើនដែលខាងយើងអ្នកផលិតហ្នឹងគឺយើងដើរទៅតាមទីផ្សារចាអមថាដូចទីផ្សារឥឡូវភាគច្រើនគឺយុវវ័យគេទៅមើលចាតាមរងមិនដែលមានយុបចាស់អីដូចយើងអញ្ចឹងទេចាយុបអ្វីតែមើលអញ្ចឹងយើងត្រូវតម្រូវតាមទឹកចិត្តរបស់យុបអ្វីយុបអ្វីគេចូលចិត្តឥឡូវគេចូលចិត្តបែបកំ្លែងហើយនឹងខ្មោចបន្តិចបន្តិចអញ្ចឹងទៅចាគេចូលចិត្តណាស់ជួនណាគេតែគេថាចេះរឿងនឹងខ្មោចខ្លាំងខ្មោចតិចវិញអូអញ្ចឹងណាមិនសួរអញ្ចឹងទៀតណាមិនខ្មោចខ្លាំងមិនមើលណែវាមានអញ្ចឹងទៀតណាចាអញ្ចឹងយើងអ្នកនិពន្ធក៏គិតទៅតាមនឹងដែរយើងដើរទៅតាមកែគាត់ថាចំពោះខ្ញុំទោះបីខ្ញុំដាក់អញ្ចឹងក៏ដោយក៏ខ្ញុំនៅបញ្ចូលការអប់រំដែរអត់ដែលខានទេស្អីបន្តិចក៏ខ្ញុំដាក់ដែរល្អបងល្អចាដល់រឿងក្រោយកំពុងកាត់តនគឺខ្ញុំបញ្ចូលការអប់រំមួយគឺអ្នកផឹកស្រាខ្ញុំឲ្យកាត់បន្ថយការផឹកស្រាឲ្យខូចនាំឲ្យខូចសុខភាពហើយមួយទៀតចាចាក់ទៅលេងអូចាល្អទៅពីចំណុចហ្នឹងខ្ញុំធ្វើឲ្យចាកំពុងកាត់តរឿងហ្នឹងអញ្ចឹងចេះបងរឿងទី2យើងនឹងទៅចេញភាសាបន្តទៀតមែនទេបងចាំពេលបងដាក់សម្ពោធឲ្យដាក់បញ្ចាំងគឺយើងចាប់ដើមទៅចេញភាសារឿងមួយក៏បងអាចមកមុនហ្នឹងក៏បានដែរចាអញ្ចឹងថ្ងៃនេះតាមពិតដូចជាខ្ញុំនឹងនិយាយច្រើនជាងបងបងហើយមកទៅព្រោះថាជួបគ្នាម្ដងបងហើយចង់សួរនោះចង់នេះលោកអ្នកថាចេះរឿងសួរហ្នឹងនឹងខ្ញុំនឹងដូចជាចេះតែសួរទៅបងចាមកចូលចិត្តសួរបងហើយចូលចិត្តស្ដាប់ចាអញ្ចឹងហើយចង់ជួបជាមួយបងបងអញ្ចឹងថ្ងៃនេះខ្ញុំបានដឹងរឿងរ៉ាវច្រើនហើយបងបងគុណធីក្រៅពីជាសិល្បៈការនីដល់ល្បីហើយជាចាងវាងផលិតកម្មហើយហើយជាតួឯកនេះអញ្ចឹងបងមានការងារស្នូលដែរបន្ថែមទេបងតែខាងមន្ត្រីរាជការបងមានបានបំពេញការងារនៅទីនោះទេធ្វើទីតាហានដែរអូននៅខាងចោមចៅហ៎ចាចាង70ហ្នឹងអូនេះនេះកន្លែងនេះរីណាចាអានេះបងកន្លែងការងាររបស់បងណាចាមកចាអូចាចានេះកាលអាដាមទៀបបាញ់គាត់ពាក់មេដៃឲ្យបងអូចាចាអញ្ចឹងបងបានទទួលងារអីល្អណាបងណាចាហ្នឹងបងធ្វើទៅហាននៅហ្នឹងអូនគ្រួសារអូបងប្រុសនៅខាងហ្នឹងដែរចានៅហ្នឹងដែរចាមូលល្អណាបងណាល្អតាចាសមោលទល់តាមប្រាននិយាយបែបនេះមិនចង់មានន័យអីបងគ្រាន់មានន័យថាបងមានសុភមង្គលណាចាចាបងទៅទីណាបងប្រុសទៅតាមជាមួយមើលថែរក្សាដោយលោកឪពុកអញ្ចឹងត្រូវហ្នឹងចាអូអញ្ចឹងផលិតកម្មភីសកុនធីហ្នឹងភីឈ្មោះបងប្រុសម៉េចនេះបងចាភីបងប្រុសអើបងប្រុសឈ្មោះពេញអីគេបងគាត់ផនភីផនភីចាហើយដល់បងដាក់ផលិតកម្មភីភីសុគន្ធីសុគន្ធីបងណាបងលុបសួងចេញណាចាយកគ្រួសារមកដាក់មកឪពុកនឹងជីតាហ្នឹងស្វាមីហ្នឹងចាហើយឪពុកកូនបងក៏នឹងដែរក៏នឹងដែរអញ្ចឹងគាត់អញ្ចឹងបងចាអញ្ចឹងថ្ងៃនេះយើងបានវែងឆ្ងាយដែរក៏ប៉ុន្តែគ្រាន់ថាមិនបដោតចំទៅលើប្រធានបទទាំងស្រុងទេលើថាជីវិតជួបតួពីជីវប្រវត្តិបងខ្លះអញ្ចឹងទៅបងសកុនធីក៏អញ្ចឹងដែរហើយដឹងរឿងរ៉ាវពីជីវិតបងថាបងដំណើរការងារទៅសំដែងនៅទីនេះទីនោះអីគឺមានការលំបាកច្រើនហើយការតស៊ូ
ជោគជ័យខ្លះជាចាងវាងផលិតកម្មចាបងធ្វើកន់មួយមួយមិនតិចលុយដែរណាចាចាព្រោះតែយើងចំណាយតិចមែននៅស្រុកយើងមិនដូចស្រុកគេមែនក៏ប៉ុន្តែតែអ្វីដែលជាការកាត់សម្ពន្ធខ្ញុំសូមសរសើរយើងចំណាយថវិកាប៉ុណ្្នឹងមែនតែយើងសម្ដែងចេញមកលោកអ្នកអាចទទួលយកបានអញ្ចឹងយើងគ្រាន់តែថាចង់ឲ្យគាត់ជួយគាំទ្របន្ថែមមែនទេបងចាអញ្ចឹងពេលវេលាយើងក៏សំរុំដែរបងអញ្ចឹងបានចឹងពីបងថ្ងៃនេះបងមានអ្វីដើម្បីបញ្ចប់កម្មវិធីយើងសូមអញ្ជើញបងជាចង់បញ្ចប់ខ្ញុំសូមអរគុណចំពោះទូតទូតបាយ័នចាដែលបានផ្ដល់កិត្តិយសឲ្យខ្ញុំបានចូលក្នុងកម្មវិធីយកដឹងជាសកលហើយក៏សូមតាមផ្ញើទៅក៏ដូចជាสนับสนุนចំពោះទស្សនិកជនទាំងអស់ចាសូមមេត្តាជួយគាំទ្រដល់វិស័យសិល្បៈភាពយន្តខ្មែរចាដែលកំពុងតែមានដំណើរការទៅមុខហើយចាទោះបីថាភាពយន្តខ្មែរឥឡូវនេះវាមិនទាន់បានល្អសុក្រិតក៏ពិតមែនក៏ប៉ុន្តែយើងកំពុងតែប្រឹងប្រែងនេះផលិតករទាំងអស់គឺកំពុងតែប្រឹងប្រែងចាប្រឹងប្រែងធ្វើយ៉ាងម៉េចដើម្បីឲ្យទស្សនិកជនអាចទទួលយកបានអើយទស្សនិកជនទាំងអស់បានជ្រាបស្រាប់ហើយថាការផលិតភាពយន្តមួយទម្រាំនឹងបានគឺចំណាយទាំងថវិកាទាំងកម្លាំងចាទាំងពេលវេលាហើយដោយសារតែបេះដូងជាអ្នកស្រឡាញ់ចាបេះដូងជាអ្នកស្រឡាញ់ពេកគឺថាខិតខំប្រឹងប្រែងធ្វើអញ្ចឹងទម្រាំបានមួយរឿងគឺវាយូរហើយអ្វីដែលខាងពួកខ្ញុំចង់បានគឺសូមឲ្យមានការគ្រប់គ្រងនិងលើកទឹកចិត្តផងចាពួកអីការគ្រប់គ្រងលើកទឹកចិត្តគឺទុកចិត្តទុកថាជាឱសថទឹកមួយចាជួយជំរុញឲ្យពួកខ្ញុំនឹងខំប្រឹងប្រែងតទៅទៀតចាសង្ឃឹមថាទៅថ្ងៃមុខវិស័យភាពយន្តខ្មែរនឹងបានរីកចម្រើនចាអរគុណចាត្រូវហើយបងព្រោះការដែលយើងធ្វើគឺទាមទារនៅពេលវេលាមែនទេបងហើយយើងបានដើរមកប៉ុណ្ណេះក៏រីករាយទាំងអស់គ្នាដែរហើយបើយើងធៀបទៅជាមួយនឹងគេបើនិយាយពីការផលិតរបស់គេស្ទើរទាំងសម្ភារៈទាំងឧបករណ៍ទាំងអីហ្នឹងបងណាគឺច្រើនណាស់ច្រើននៅឆ្ងាយគ្នាចាហើយសិល្បៈគេមួយមួយសិល្បករណាគេថាគេចាញ់ពីសាលាចាហើយឥឡូវនេះយើងក៏ចាប់ផ្ដើមជាបណ្ដាដែរខ្ញុំសូមបើកមើលចុះបន្តិចដែរសូមឆ្លៀតបន្តិចដែរព្រោះថាខ្ញុំទៅសើអីខ្ញុំទៅសើទី1តួខ្មែរយើងឥឡូវតួភាពយន្តខ្មែរយើងឥឡូវគឺខ្ញុំទៅសើត្រង់ថាគ្នាបានចេញពីសាលាប៉ុន្តែគ្នាមាននិស័យគ្នាមានបេះដូងគឺមកមុនមកវាមិនសូវល្អមែនតែបានតែពីររឿងបីនោះគ្នាលេងបានហ្មងចាខ្ញុំទៅសើចាហើយផលិតករភាពយន្តក៏អញ្ចឹងដែរគឺបេះដូងគ្នាឯងទោះបីថាបបាក់មិនក៏គ្នានៅតែខិតខំប្រឹងប្រែងហ្នឹងចាប៉ុន្តែគាត់ថាអញ្ចឹងសំខាន់ហ្នឹងគឺការចូលរួមការចូលរួមរបស់លោកអ្នកហ្នឹងគឺជាការជំរុញឲ្យអ្នកនិពន្ធក៏ដូចជាអ្នកសម្ដែងហ្នឹងបាននឹងកំពុងតែខិតខំបន្តប្រឹងប្រែងចាប្រឹងប្រែងណាជួយលើកទឹកចិត្តផងចាហើយរិះគន់ក្នុងនៃស្ថាបនាគឺល្អណាស់បងណាចាចាយើងនៅតែទទួលឲ្យតែយើងខ្វះចាចាអញ្ចឹងសម្រាប់បងគុណធីបងសូមអញ្ជើញបងចាបងសូមអរគុណដល់ស្ថានីយ៍ទូរទស្សន៍បាយ័នដែលបានផ្ដល់កិត្តិយសឲ្យបងបានមកពិភាក្សាជាមួយអូនក្នុងកម្មវិធីយល់ដឹងសកលក៏សូមអរគុណដល់បងប្អូនទាំងអស់ដែលជាសហការីការងារទាំងអស់ក្នុងកម្មវិធីនេះផងដែរចាបងមុននឹងជម្រាបលាក៏សូមអរគុណដល់ទស្សនិកជនទាំងអស់ដែលគាត់តែងតែគាំទ្រដល់សិល្បៈល្ខោនបាសាក់ភីសកុនធីនាងខ្ញុំកត់ទៅតាំងពីឆ្នាំ2000ដែលនាងខ្ញុំបង្កើតបានជាលខោនបាសាក់ខ្លួនឯងយើធ្វើជាមេក្រុមខ្លួនឯងអូនណាមកទល់ពេលនេះគឺ16ឆ្នាំហើយມັນធ្លាក់ប្រជាប្រិយភាពទេមានតែកើនចាបងຕົកបញ្ជីដែលបងទទួលនឹងជាឯកសាររបស់បងរហូតហ្នឹងហើយអញ្ចឹងពីឆ្នាំ2014បងសម្ដែងបាន300យប់អញ្ចឹងអូនមកចូល2015អញ្ចឹងមក306យប់ឥឡូវចាំមើលយើងដល់2016វិញបងនៅនឹងឬក៏ថយចុះអីនឹងដឹងជំរាបទៅពេលក្រោយទៀតណាអូនណាចាអញ្ចឹង
អរគុណដល់បងប្អូនប្រជាពលរដ្ឋខ្មែរយើងមិនថានៅក្នុងប្រទេសរហូតដល់ក្រៅប្រទេសទៀតដែលគាត់បានផ្ញើលុយរហូតដល់តែជួលភីសកុនធីឲ្យបានអញ្ចឹងគាត់គ្រប់ត្រួតបងរហូតដល់ប្រទេសក្រៅទៀតដែលគាត់នៅក្រៅប្រទេសហើយគាត់ស្រឡាញ់បងណាស់រហូតដល់ឲ្យបងផ្ញើជាឌីសលខោនបាសាក់ឬក៏ចែកទិញបងអញ្ចឹងណាអូនណាចាចាអញ្ចឹងឲ្យបងឈានមកបានធ្វើជាចាងវាងផលិតកម្មគឺបានមកពីការសម្ដែងរបស់បងអញ្ចឹងបងសប្បាយចិត្តណាស់មិនថាការផលិតរបស់បងទទួលជោគជ័យឬក៏បរាជ័យព្រោះតែការផលិតវាមានតែពីរហ្នឹងឯងណាផាឡាយើងត្រូវតែទទួលយកបើមិនមានបរាជ័យក៏មិនមានពាក្យថាជោគជ័យអញ្ចឹងបងត្រៀមខ្លួនរួចស្រេចដូចជាការដែលធ្វើឲ្យគេទទួលស្គាល់យើងគឺពិបាកណាស់ផាឡាមិនងាយទេប្រឹងប្រែងយូរបន្តិចទៅទៀតតម្រាំចាតែបងមានអារម្មណ៍ថាបងសប្បាយចិត្តព្រោះរឿងដែលអ្នកគ្រូរបស់បងនៅគាត់ផលិតទៅនេះបងប្អូនទទួលមើលបានដោយគាត់មិនបានរិះគន់ទេអញ្ចឹងក៏សូមសំណូមពរដល់ក្មួយក្មួយយុវវ័យផងដែរចាឲ្យក្មួយក្មួយរិះគន់មកចោះរិះគន់ក្នុងស្ថាបនាមិនថាលខោនបសាក់របស់នាងខ្ញុំក៏ដូចជាភាពយន្តចាព្រោះទោះបីជាអ្នកគ្រូគាត់មានស្នាដៃនិពន្ធជាជាងចាស់ក៏ដោយប៉ុន្តែការផលិតនេះចាប់ដៃគ្នាថ្មីសុទ្ធតែម្ដងចាថ្មីហើយព្រោះចាបច្ចេកទេសអេអេមុនគាត់ខាងនិពន្ធមិនចឹងអូននិពន្ធនឹងដឹកទៅដល់ពេលបច្ចេកទេសផ្សេងផ្សេងក៏នៅលើអ្នកគ្រូទាំងអស់ទៀតចាឥឡូវយើងបានប៉ុណ្ណេះអញ្ចឹងសូមឲ្យក្មួយក្មួយក៏ដូចជាពុកម៉ែបងប្អូនទាំងអស់រីគុណមកចោះនាងខ្ញុំនឹងប្រឹងធ្វើតាមទទួលយកហើយនឹងធ្វើយ៉ាងម៉េចទៀតដើម្បីឲ្យគាត់ទទួលយកបាននឹងឈានដល់ជោគជ័យដូចដល់ខោនមសាដែរចាចានឹងសូមជូនពរដល់ពុកម៉ែបងប្អូនទាំងអស់ក៏ដូចជាទស្សនិកជនដែលគាំទ្រភីសុគន្ធីរហូតមកនេះក៏សូមឲ្យពុកម៉ែបងប្អូនទាំងអស់ប្រកបតែក្តីសុខនិងមានសុភមង្គលគ្រប់ក្រុមគ្រួសារចាសូមអរគុណចាចាអរគុណអរគុណបងទាំងពីរចាល្អណាស់បងអើយបងហើយតើបងមានការយល់ដឹងច្រើនផ្នែកខាងហ្នឹងទៅហើយណាដល់អញ្ចឹងបងមានប្រសាសន៍មកត្រឹមត្រូវឲ្យស្ដាប់ចាស្ដាប់យូរយូរទៅដូចជាកំពុងសំដែងល្ខោនប្រសាសន៍នេះខ្ញុំចូលតួចានេះខ្ញុំនឹងជក់ស្ដាប់បងតាមវិកាយវិការទាំងអីទុនផ្លុនណាចាសំជាកុលស្ត្រីណាអញ្ចឹងបានជាតួឯងណាល្ខោនប្រសាសន៍មែននេះបងពិសេសណាចាអញ្ចឹងបងចាប់តិចទៀតបានមួយរឿងទៀតខ្ញុំសំមើលចាបានមួយរឿងទៀតបងចាលងស្នាយតួឯងអូចាលងស្នាយតួឯងអូអញ្ចឹងបងព្រោះកំពុងតែស្ដាប់គាត់ថាមានអីទេអ្នកគ្រូពិសេសហ្នឹងអញ្ចឹងតែសែមកចាសំចុះចាអញ្ចឹងបងមានអីចាអញ្ចឹងបងមានអីបន្ថែមទៀតណាចាចង់បញ្ចប់ហ្នឹងណាម្ដងទៀតចុះណាសូមអរគុណចំពោះទស្សនវិកជនទាំងអស់ដែលកន្លងមកតែបានគាំទ្រស្នាដៃរបស់ខ្ញុំចាគឺមិនថាកូនឬក៏ប្រឡំលោកអីទេចាគឺគ្រប់ត្រួតរហូតអរគុណច្រើនចាហើយសង្ឃឹមថានឹងនៅតែគ្រប់ត្រួតបន្តទៀតចានៅពេលដែលភាពយន្តខ្ញុំបានផលិតចាញ់ចាអរគុណច្រើនចាអញ្ចឹងយើងលើកក្រោយយើងនឹងទៅចែកវិភាសាបន្ថែមទៀតចាហើយអញ្ចឹងបងសកុនធីក៏អញ្ចឹងដែរបងអញ្ចឹងនៅពេលដែលផ្សព្វផ្សាយអញ្ចឹងទៅស្រាប់តែបងប្អូនយើងគាត់ពេញចិត្តបងច្រើនណោះអញ្ចឹងគាត់ក៏ខលមកជំរាបសួរតាក់ទងទៅនឹងល្ខោនភាសាបងបងមានពេលសម្ដែងទៀតបានឥឡូវផ្លាបើសម្រាប់2016គឺបងអស់ហើយអត់មានជួលបានទៀតទេណាអូនណាអញ្ចឹងរងថ្ងៃដែលគាត់ខលមកកក់គឺជាប្រចាំអូនក្នុងមួយថ្ងៃមួយថ្ងៃគ្រូសាស្ត្រគាត់ទទួលទូរស័ព្ទអត់ឈ្នះទេកក់2017ទុកចាកថាអូនក៏កក់ទុកដល់ប្រហែល2016ក៏ដោយប៉ុនប៉ុនកថាយើងមិនដូចទៅគៀកឆ្នាំថ្មីយើងមួយទៀតហើយចាតលតកក់ទុកឥឡូវបានបានมันអាចតគៀកភ្ជុំឲ្យបាន100លខានពីសុគន្ធីគឺអត់បានទេអញ្ចឹងពុកម៉ែបងប្អូនទាំងអស់ចាអាចឥដាំអុកញ៉ាឯគាត់ស្រឡាញ់ខ្ញុំគាត់ជួលរហូតអុកញ៉ាអឹមប្រុសឯងម្ដង5យប់អីចឹងទៅ
ចាចាហើយបើអញ្ចឹងលោកអ្នកថតកក់កក់ទុកមុនណាទីសាលកោបសាក់ទុកណាយប់3យប់កក់ទុកចាកក់ទុកបានបានអូនបើ2017ដល់2017បានជួលបងអត់បានទេហើយបងឯងទុកចាចាបើនេះខ្ញុំទៅរៀនក៏វាហួសពេលណាមួយហ្នឹងរូបរាងរូបសម្បត្តិនេះខ្ញុំហ្នឹងលកោបសាក់ទៅមិនរួចទេបងបើឲ្យចោលដំដែកបានឥឡូវនេះនិយាយដល់ថ្នាក់ប៉ុណ្ណេះឆាកលកោនបោះបងបើសិនជាបងចាស់ទៅបងសំដែងលែងកើដែលបងគិតថាបងបានផ្លែបានផ្កាដោយសារសិល្បៈបងគិតថាឲ្យស្វាមីគាត់ធ្វើទីកន្លែងដាក់ឆាកលខោនរបស់បងដែលបងស្រឡាញ់ហ្នឹងធ្វើឲ្យស្អាតអស់លុយច្រើនត្រត្រង់របស់បងទុកដល់ពេលដែរបងស្លាប់ទៅហើយក៏នៅឆាករបស់បងហ្នឹងបងតម្កល់ទុកព្រោះតែបងស្រឡាញ់ហើយអរគុណបងអញ្ចឹងថ្ងៃណាមួយនេះខ្ញុំសូមជួបជាមួយនឹងបងសកុនធីគឺថាយើងធ្វើនៅកម្មវិធីមួយទៀតបងពាក់ព័ន្ធទៅនឹងកំណត់ឆ្នៃបង្កើតបងជម្រាបជូនថានេះឧបករណ៍លខោនវសាក់នេះគេពាក់កន្លែងនេះពាក់អញ្ចឹងគេហៅអីគេហៅអីបងណាដើម្បីឲ្យកូនខ្មែរលោកបានដឹងហើយនេះខ្ញុំមិនដឹងថាណាគេហៅអីណាហៅអីផងនោះសំលៀកបំពាក់ដែលក្រងនៅលើតួលខោនោះអញ្ចឹងនេះខ្ញុំមិនដឹងថាអីហួចក្បាច់ណាគេចេញមកគេហៅអីហៅអីអញ្ចឹងគេកាយក្រោយទៅបងណាចាចាចាអញ្ចឹងអរគុណបងអរគុណចាចាបានចាសូមជម្រាបជូនដល់លោកស្រីអ្នកនាងកញ្ញាផងដែរកម្មវិធីនេះឧបត្ថម្ភឡើងដោយសាលារៀនសុវណ្ណភូមិសាលារៀនសុវណ្ណភូមិផ្ដល់ជូនថ្នាក់ចំណេះទូទៅខ្មែរចាប់ពីមត្តេយ្យដល់ថ្នាក់ទី12និងភាសាអង់គ្លេសទូទៅគ្រប់កម្រិតព័ត៌មានលម្អិតសូមទំនាក់ទំនងទីតាំងទាំង20ទីតាំងដូនពេញទីតាំងទេពផនទីតាំងបាក់ទូកទីតាំងទួលទំពុងទី1ទី2ទីតាំងក្រុងតាខ្មៅទីតាំងវត្តភ្នំទីតាំងអូឡ িম ពិកទីតាំងផ្សារតូចទីតាំងចម្ពោះវ័នទី1ទី2ទីតាំងទួលគោកទីតាំងពោចន្ទងទី1ទី2ទីតាំងខេត្តបាត់ដំបងទីតាំងខេត្តព្រះសីហនុទីតាំងខេត្តបន្ទាយមានជ័យទីតាំងក្រុងប៉ោយប៉ែតទី1ទី2និងទីតាំងខេត្តសៀមរាបសូមលោកអ្នកទំនាក់ទំនងតាមប្រព័ន្ធទូរស័ព្ទ015 346 356លោកអ្នកនាងជាទីគោរពនិងជាទីមេត្រីចាំបាញ់មិនលោកអ្នកនាងបានស្ដាប់កិច្ចពិភាក្សារវាងនាងខ្ញុំជាមួយនឹងបងពិសីក៏ដូចជាបងសុគន្ធីពាក់ព័ន្ធទៅនឹងការចូលរួមរបស់ស្ត្រីក្នុងវិស័យវប្បធម៌សិល្បៈខ្មែរហើយនាងខ្ញុំជឿជាក់ថាកិច្ចពិភាក្សាប្រកាសជាមានកំហុសឆ្គងត្រង់ប្រការណាមួយមិនខានឡើយអញ្ចឹងក៏សូមខន្តីអភ័យទោសដល់លោកអ្នកហើយនាងខ្ញុំនឹងសន្យាវិលមកជួបលោកស្រីអ្នកនាងកញ្ញាសាជាថ្មីម្ដងទៀតនៅសប្ដាហ៍ក្រោយតាមពេលវេលានឹងម៉ោងដដែលសម្រាប់ពេលនេះយើងខ្ញុំទាំងអស់គ្នាសូមគោរពលាសូមអរគុណលឹងដូនតារក្សាជាតិខ្មែរអន់តងគ្មានលហាដាស់ខ្មែរប្រងស្រីអភិរិយអភិវឌ្ឍពេញដួងហរតីមរតកថ្លាថ្លៃរកអ្វីទំគ្មានជាតិខ្មែរប្រែផ្លាំងក្រើកក្រាំងកន់ឡងមានខ្លាំងសោយផងតែនៅរក្សាបានសម្ម័យអង្គល្បីល្បាញកាងកានខ្មែរចាំគ្រប់ប្រាណអធិរាជជាអាចាំប្រលឹងដូនតាបុតកុលធីតាមូលចិត្តស្មងស្មាំងកាពីសម្បត្តិវប្បធម៌ល្អល្អះទាំងថ្មីទាំងចាស់ឲ្យល្អផុសផង់